ខ្ញុំអនុញ្ញាតជម្រាបជូននៅព័ត៌មានតែម្ដងគឺពាក់ព័ន្ធទៅនឹងមន្ត្រីជាន់ខ្ពស់រាជរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃពុធទី11ខែកញ្ញាម្សិលមិញនេះគឺបានស្នើឲ្យភាគីពាក់ព័ន្ធទាំងអស់គឺចូលរួមពិភាក្សាចាអំពីបញ្ហាដែលតាក់ទិនទៅនឹងបញ្ហាប្រាក់ឈ្នួលអបបរមារបស់កម្មករនៅថ្ងៃសុកស្អែកនេះបន្ទាប់ពីកម្មករនិយោជិតនឹងគឺបានទទួលចំណូលការដំឡើងប្រាក់ឈ្នួលកាលពីពេលថ្មីថ្មីនៅក្នុងឆ្នាំ2013នេះហើយបើយោងតាមលិខិតរបស់ឯកឧត្តមអឹតសំហេញរដ្ឋមន្ត្រីក្រសួងសង្គមកិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាចាគឺបានឲ្យដឹងថាឯកឧត្តមបានអញ្ជើញឲ្យមានការចូលរួមប្រជុំពិភាក្សារបស់ក្រុមការងារចម្រុះត្រីភិក្ខីនិងដៃគូពាក់ព័ន្ធដើម្បីបន្តការសិក្សាស្រាវជ្រាវអំពីបញ្ហាប្រាក់ឈ្នួលអបបរមាសំស្របសម្រាប់កម្មករនិយោជិតនៅរសៀលថ្ងៃសុក្រស្អែកនេះមន្ត្រីក្រសួងសង្គមការអតីតយុទ្ធជននិងយុវនីតិសម្បទានិងតំណាងសហជីពកម្មករពុំអាចតំណាក់តំណងសុំសេចក្តីអធិប្បាយណាមួយបានទេកាលពីថ្ងៃសមិញនេះលោកជាតិខេមរាមន្ត្រីជាន់ខ្ពស់នៃសមាគមរោងចក្រកាត់ដេរនៅកម្ពុជាបានបញ្យលអំពីអត្ថន័យនៃខ្លឹមសារកិច្ចប្រជុំពិភាក្សារបស់ក្រុមការងារចម្រុះត្រីភិក្ខីនិងដៃគូពាក់ព័ន្ធដើម្បីបន្តការសិក្សាស្រាវជ្រាវអំពីបញ្ហាប្រាក់ឈ្នួលអបបរមាសំស្របសម្រាប់កម្មករនិយោជិតយ៉ាងដូចនេះថាក្រុមនេះក្រុមការងារទី8ទេក្រុមការងារទី8នេះជាក្រុមការងារមួយដែលឯកឧត្តមអត់សំដែងគាត់ជាប្រធានហើយមានថាប្រធានខាងនយោបាយមួយហើយមានខាងប្រតិមួយនៃការប្រជុំនេះគឺជាកិច្ចប្រជុំមួយក្នុងការស្រាវជ្រាវស្វែងយល់តកតងនឹងប្រាក់ឈ្នួលGDP របស់ខ្មែរយើងហ្នឹងដែលការវិវត្តទៅកម្រិតណាហើយគួរកម្រិតណាហ្នឹងយកជាផែនការមួយតែយើងគួរបំងដើម្បីគឺការសិក្សាការគួរមួយដើម្បីសិក្សាហ្នឹងនឹងតាមខ្ញុំយល់ព្រោះពីប្រជុំគ្នាគាត់ថាថារូបវិធានក្នុងការងារទី3គាត់ក៏ហៅបងហើយរៀបចំដែលជាអាចមានរៀបចំពីក្រុមការងារតូចតូចដើម្បីជាការឲ្យបានទៅនៅមួយជាទីនៃមួយសមស្របណាវិវត្តទៅតាមសកម្មភាពការជាក់ស្ដែងហើយនឹងយល់ទៅតាម GDP នៅក្នុងបរិបទរបស់កម្ពុជាហើយយើងជាប្រតិភពជាមួយនឹងប្រទេសគេនេះតើចំនួនណាដែលនិយាយអភិវឌ្ឍដល់កម្រិតណាក្នុងលក្ខខណ្ឌនៃជីវភាពអញ្ចឹងគាត់នៅជាការចាប់ផ្ដើមប្រជុំហើយជាការសកើតក្រុមជាទូទៅកន្លងមកណាខ្ញុំគាត់និយាយកន្លងមកទេប៉ុន្តែផែនការបច្ចុប្បន្នយ៉ាងនេះកន្លងមកតែងតែប្រជុំហើយគឺការសកើតស្រាវជ្រាវដាក់ចំណុចមួយជាហៅថាជាទុនឬក៏ជាដើមតមក្នុងការចាប់ផ្ដើមស្រាវជ្រាវយកទិន្នន័យពីនេះមកធ្វើការពិចារណាទាំងអស់គ្នាហើយទីទីនីមួយៗក៏ស្រាវជ្រាវដែរហើយបកកាត់ក្រុមការងារទៅស្រាវជ្រាវឲ្យដឹងថាតើនឹងរៀបការជួយឯកឧត្តមប្រធានក្រុមការងារទី8វិញហ្នឹងតាមដែលកន្លងមកដែលឆ្លាប់ឃើញតែនៅលើនេះប្រហែលការប្រជុំស្រាវជ្រាវមិនយ៉ាងអញ្ចឹងវាមិនទាន់មានការតែចេះស្វែងយល់ពីសកម្មភាពប៉ុណ្ណាបន្តព្រោះនៅក្នុងគោលការណ៍ដែលយើងដឹងទៅចូលរួមប្រជុំថាក៏ជាក្រុមការងារជាការស្វែងយល់